ជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូឃ្លីបនេះខ្ញុំសូមធ្វើការពន្យល់ទៅលើប្រធានបទមួយគឺការកែប្រែការកែប្រែខ្លួនឯងឬក៏កែប្រែវាសនាខ្លួនឯងនឹងពីព្រោះមនុស្សជាច្រើនដែលចង់កែប្រែខ្លួនឯងអ្នកខ្លះមិនសប្បាយចិត្តនៅអ្វីទៅខ្លួនឯងមានចង់ផ្លាស់ប្ដូរខ្លួនឯងប៉ុន្តែមិនដឹងជាផ្លាស់ប្ដូរដូចម៉េចថ្ងៃនេះខ្ញុំនាំយកមកកន្លឹក3ចំណុចដែលខ្ញុំជឿជាក់ថាវាអាចកែប្រែយើងបាន3ចំណុចអត់បានគឺ3ចំណុចតទៅទៅនឹងការសម្រេចចិត្តការសម្រេចចិត្ត3យ៉ាងដែលអាចកែប្រែជីវិតយើងខ្ញុំជឿថាមានការផ្លាស់ប្ដូរហើយបងប្អូនអាចស្ដាប់ហើយយកទៅពិចារណាហើយអាចកត់ត្រាទុកមើលហើយយកទៅសាករបស់មើលខ្ញុំជឿថាអញ្ចឹងព្រោះតាមតការពិចារណាក៏ឃើញអញ្ចឹងបើយើងធ្វើទៅប្រកបជាចេញលទ្ធផលអញ្ចឹងដែរថាតើការសម្រេចចិត្ត3យ៉ាងហ្នឹងគឺអ្វីខ្លះដែលអាចកែប្រែជីវិតយើងបងប្អូនអាចយកប៊ិចយកមកកត់ណូតមកដើម្បីកុំឲ្យភ្លេចដើម្បីពេលយើងភ្លេចពីណាយើងអាចបើកមើលបានគ្រប់ពេលបាទទី1ការសម្រេចចិត្តទៅលើថាតើយើងសម្រេចចិត្តសម្រេចចិត្តនោះមានន័យថាយើងកំណត់កំណត់ខ្លួនយើងសម្រេចចិត្តថាតើអ្វីឬសកម្មភាពអ្វីដែលយើងត្រូវសង្កត់ពីលើមានន័យថាដែលយើងត្រូវចាប់អារម្មណ៍ជាងគេពេលសង្កត់ន័យថា focus on មានន័យថាយើងចាប់អារម្មណ៍ទៅលើសកម្មភាពអីគេជាងគេយើងសម្រេចចិត្តខ្លួនយើងសន្មតឧទាហរណ៍ដូចយើងសន្មតថាយើងចាប់អារម្មណ៍លើនារីម្នាក់ហ្នឹងអញ្ចឹងយើងនឹងតាមដានរាល់សកម្មភាពរបស់នារីម្នាក់ហ្នឹងចឹងណាដូចយើងចាប់អារម្មណ៍ទៅលើជំនាញមួយឬអាហារូបករណ៍ណាមួយយើងនឹងតាមដានរាល់ព័ត៌មានទាក់ទងនឹងសកម្មភាពឬក៏អាហារូបករណ៍មួយហ្នឹងហើយដូចយើងចាប់អារម្មណ៍ទៅលើជំនួយណាមួយហាងកាហ្វេចុះយើងនឹងចាប់អារម្មណ៍យើងនឹងតាមដានរាល់សកម្មភាពតាំងពីការផលិតកាហ្វេតាំងពីការចែកចាយតាំងពីផលិតផលធាតុដើមអីហ្នឹងទាំងអស់ហ្នឹងទាក់ទងទៅនឹងរឿងអញ្ចឹងអ្នកទាំងអស់គ្នាធ្វើសម្រេចចិត្តច្បាស់ថាតើខ្លួនឯងនឹងចាប់អារម្មណ៍ទៅលើសកម្មភាពណាសម្រេចចិត្តណា focus មានន័យថាផ្ដោតចង់អារម្មណ៍ទៅលើអ្វីមួយអញ្ចឹងសម្រេចចិត្តហើយថាតើខ្លួនឯងចង់ផ្ដោតឬចាប់អារម្មណ៍ទៅលើអីគេអញ្ចឹងការសម្រេចចិត្តទី1ហ្នឹងគឺសំខាន់ណាចំពោះយើងអញ្ចឹងទី1គឺសម្រេចចិត្តក្នុងការចាប់យកអ្វីមួយដែលយើងចាប់អារម្មណ៍ហើយទី1អញ្ចឹងចាប់ឲ្យបានទី1មានន័យថា focus on មានន័យថាយើងចាប់អារម្មណ៍ទៅលើអីមួយ what you want to focus on អញ្ចឹង what you decide to focus on អញ្ចឹងយើង focus លើអីគេហ្នឹងទី1ទី2គឺសម្រេចចិត្តសន្មតថាអ្វីដែលមានឥទ្ធិពលមកលើយើងដែលវាសំខាន់មកលើយើងហ្នឹងយើងគិតមើលថាតើអ្វីដែលវាសំខាន់អញ្ចឹងរបស់ណាដែលសំខាន់ចំពោះយើងយើងនឹងចាប់អារម្មណ៍យើងនឹងថែរក្សាឬក៏របស់ណាដែលវាអត់វាចង់និយាយវាប៉ះពាល់ផលគាត់ឲ្យយើងយើងបញ្ឈប់វាអញ្ចឹងអ្នកទាំងអស់នេះសម្រេចចិត្តថាអ្វីដែលប៉ះពាល់មកដល់លើយើងទាំងមានប្រយោជន៍ទាំងអត់ប្រយោជន៍បើមានប្រយោជន៍យើង keep ហើយចាប់ដើមស្វែងរកវាលើដើមហើយរបស់ដែលអត់ប្រយោជន៍ដែលប៉ះពាល់ដល់ខ្លួនយើងយីខិតវាចេញអញ្ចឹងការសម្រេចចិត្តទី2ហ្នឹងក៏សំខាន់ចំពោះយើងដែរព្រោះកាលណាសម្រេចចិត្តទី1ហើយថាអូម៉ែថាយើង focus ចង់ធ្វើជាសហគ្រិនមួយចង់ខ្លាចជាសហគ្រិនមួយដែលជោគជ័យចុះអញ្ចឹងយើង focus ទៅលើសហគ្រិនយើងចាប់ដើមសិក្សាលើសហគ្រិនតោះមកយើងចាប់ដើមចាប់រំថាតើអ្វីដែលវាមានប្រយោជន៍ចំពោះយើងដូចជាតំណែងតំណងដូចជាជំនាញខាងហេរ៉ាញ់វិធុជំនាញយើងចាប់ដើមរៀនហួយអ្វីដែលអត់ប្រយោជន៍ចំពោះយើងតាក់តងការពៀពេលអញ្ចឹងខ្ជិលច្អូសអីចឹងទៅសំឆាប់ខឹងឆេវឆាវអីចឹងយើងចាប់ដើមចាប់អារម្មណ៍ឃើញថាអារឿងហ្នឹងមិនជារឿងល្អចំពោះយើងយើងចាប់ដើមរំដោះវាចេញខ្លួនយើងម្ដងបន្តិចហ្នឹងអាហ្នឹងគឺការសម្រេចចិត្តទី2ចឹងបើសិនយើងធ្វើបានពីចំណុចហ្នឹងហើយយើងមានអារម្មណ៍ថាយើងប្រកបទីអាចឈានទៅរកភាពជោគជ័យអាចផ្លាស់ប្ដូរខ្លួនឯងឈានទៅរកភាពរីកចម្រើនបានខ្ញុំជឿអញ្ចឹងហើយដល់ពេលក្រោយពីចប់ការសម្រេចចិត្តទី2ឈានទៅដល់ការសម្រេចចិត្តទី3ថាតើការសម្រេចចិត្តទី3នេះយើងសម្រេចចិត្តទៅលើរឿងអីការសម្រេចចិត្តទី3នេះគឺការសម្រេចចិត្តក្នុងការចាប់ផ្ដើមសកម្មភាពសួរថាតើការសម្រេចចិត្តនេះសួរខ្លួនយើងថាតើយើង
សម្រាប់ចិត្តថាចាប់ផ្ដើមសកម្មភាពណាមួយដែលវានឹងផ្ដល់លទ្ធផលចំពោះខ្លួនយើងពួកពីមុនវាគ្រាន់តែជាការគិតដែលយើងចង់យើងគិតត្រួយត្រាយមកបន្ទាប់មកបានយើងចាប់ផ្ដើមសម្រាប់ចិត្តបញ្ចេញសកម្មភាពទៅលើរឿងហ្នឹងអញ្ចឹងយើងមើលសកម្មភាពណាដែលវាជាអត្តពលល្អដែលវាផ្ដល់លទ្ធផលតាមអ្វីយើងចង់បានយើងនឹងចាប់ផ្ដើមសកម្មភាពធ្វើវាភ្លាមអញ្ចឹងអាណាដែលមិនផ្ដល់ផលចំណេញដល់យើងយើងនឹងកាត់បន្ថយវាឈានទៅរកការបញ្ឈប់ឥឡូវខ្ញុំឧទាហរណ៍ដូចជាសកម្មភាពណាដែលអត់ប្រយោជន៍ចំពោះយើងឧបមាថានិយាយដើមគេអញ្ចឹងវាមិនជារឿងល្អអញ្ចឹងយើងព្យាយាមកាត់បន្ថយរហូតបោះបង់ចោលផឹកម្យ៉ាងរងថ្ងៃយើងត្រឡប់ផឹកហើយមិនជារឿងល្អអញ្ចឹងយើងព្យាយាមកាត់បន្ថយថ្ងៃតិចយើងមិនអត់ផឹកសោះផឹកដែរប៉ុន្តែផឹកក្នុងចំនួនតិចអញ្ចឹងជាងនិយាយកាត់ថយវាចេញហើយសកម្មភាពទៀតសកម្មភាពមើលរឿងភាគរហូតតាមដានតយុគពាក្យបែបណាទៀតយើងអាចកាត់ថយវាចេញហោះសកម្មភាពទៀតសកម្មភាពដូចជាលេង Facebook ច្រើនម៉ោងអញ្ចឹងមួយថ្ងៃជាងនិយាយប្រងកាត់ថយវាបន្តយើងយកពេលវេលាថាឥឡូវមកថា Facebook វាសំខាន់ណាស់ព្រោះយើងក្នុងការតាមដានព័ត៌មានអញ្ចឹងយើងកំណត់ម៉ោងក្នុងការលេងថាមួយថ្ងៃប៉ុន្មានកន្លះម៉ោងឬមួយម៉ោងលេងម៉ោងណាអញ្ចឹងពេលម៉ោងផ្សេងគឺយើងអត់បានឃើញយើងចាប់ផ្ដើមសកម្មភាពអស់ហ្នឹងហើយសួរសកម្មភាពណាដែលមានប្រយោជន៍ដូចយើងមុនយើង focus លើអីគេហ៊ុយស្អីគេដែលវាមានអត្តន័យវាសំខាន់ចំពោះយើងយើងដឹងហើយអញ្ចឹងយើងចាប់ដើមចេញសកម្មភាពទៅលើអា2ចំណុចដែលយើងសម្រេចចិត្តរួចមុនមកអញ្ចឹងនៅពេលដែលយើងចាប់ដើមសកម្មភាពយើងប្រកាសជាបានលទ្ធផលដែលយើងចង់បានអ្នកទាំងអស់គ្នាសាកគិតមើលខ្លួនឯងចង់បានអីអញ្ចឹងចាប់ដើម focus លើហ្នឹងបន្ទាប់មករកសកម្មភាព focus លើហ្នឹងហើយចាប់ដើមគិតមើលថាអាស្អីគេខ្លះតាក់តោនឹងហ្នឹងអញ្ចឹងមានថាអ្វីដែលសំខាន់តាក់តោនឹងអ្វីដែលយើងចង់បានយើងចាប់បានរវាងមកបន្ទាប់ទៀតយើងចេញសកម្មភាពទៅលើរឿងហ្នឹងព្រោះអាណាដែលមិនសំខាន់ព្រោះយើងបានធ្វើនៅក្នុងការសម្រេចទី2និយាយថាមានអីខ្លះដែលវាមិនសំខាន់ព្រោះយើងចាប់បានមិន take action ទៅលើវាព្យាយាមកាត់ថយវាយកពេលវេលាដែលយើងមានហ្នឹងទៅ take action បច្ចេកសកម្មភាពទៅលើអ្វីដែលយើងចង់បានអញ្ចឹងអ្នកទាំងអស់គ្នាសាកព្យាយាមធ្វើអញ្ចឹងយូរវាទៅជាទម្លាប់រហូតវាជាប់ក្នុង subconscious ស្មានឬក៏យើងនិយាយថា unconscious មានសកម្មភាពដែលយើងធ្វើដល់ខ្លួនអញ្ចឹងជីវិតអ្នកទាំងអស់គ្នានឹងមានការផ្លាស់ប្ដូរមួយថ្ងៃបន្តិចមួយថ្ងៃទៀតឈានទៅរកលទ្ធផលអ្វីដែលអ្នកទាំងអស់គ្នាចង់បានព្រោះយើងដើរទៅតាម plan ហ្នឹងយើងប្រកាសជាត្រង់ហ្នឹងដូចគេនិយាយថាចេញពីភ្នំពេញផ្លូវជាតិលេខ6ជីកត្រង់រហូតយើងអាចទៅដល់សៀមរាបព្រោះយើងដើរទៅតាមផ្លូវហ្នឹងហើយអញ្ចឹងយើងបាន prepare ហើយថាយើងនឹងដើររបៀបហ្នឹងយើងនឹង take action របៀបហ្នឹងអញ្ចឹង result ប្រកាសជាបានមកដូចអ្វីដែលយើងបានក្រុមតុកបានអញ្ចឹងការសម្រេចចិត្ត3យ៉ាងនឹងជួយផ្លាស់ប្ដូរជីវិតអ្នកទាំងអស់គ្នាទោះបីជានៅក្នុង business ទោះបីជាក្នុងការសិក្សារៀនសូត្រឬក៏ក្នុងវិស័យការងារក៏ដោយក៏វាអាចជួយយើងឈានទៅរកភាពជោគជ័យហូចមិនតែប៉ុណ្្នឹងឯងក្នុងសុខភាពក៏អាចជួយយើងបានដែរក្នុងធ្វើលំហាត់ប្រាណក៏អាចជួយយើងបើសិនជាយើងកំណត់ច្បាស់ថាយើងចង់បានអីប្រកបដូចខ្ញុំនិយាយ focus លើអីដូចអ្នកដែលចង់បានសាច់ដុំអីធំធំតែគាត់ជា bodybuilder យ៉ាងទៅគាត់នឹង focus ទៅលើការហាត់ប្រាណអញ្ចឹងគាត់នឹង focus ថាអ្វីសំខាន់ទៅគាត់តាក់ទងចំណីអាហារតាក់ទងគាត់ដឹងរបស់គួរញ៉ាំរបស់មិនគួរញ៉ាំញ៉ាំម៉ោងម៉ានខ្លះញ៉ាំថ្ងៃម៉ានពេលញ៉ាំកម្រិតប៉ុណ្ណាគាត់ដឹងទាំងអស់ឃើញអញ្ចឹងគាត់នឹងសម្រេចចិត្តថា take action ទៅលើអាការៈសម្រេចចិត្តពីនឹងវិញគាត់ប្រកាសជាបានដូចបំណងរបស់គាត់នៅក្នុងរយៈពេលណាមួយអញ្ចឹងមានន័យថាអាការៈសម្រេចចិត្តទាំង3យ៉ាងគឺប្រកាសជាអាចជួយផ្លាស់ប្ដូរជីវិតបងប្អូនបានបើសិនជាបងប្អូនធ្វើការសម្រេចចិត្តនឹងអនុវត្តតាមអ្វីដែលខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូឃ្លីបនេះបាទអញ្ចឹងខ្ញុំគិតថាការបញ្ជាក់នៅក្នុងវីដេអូឃ្លីបនេះគឺអាចគ្រប់គ្រាន់ឲ្យបងប្អូនអាចយល់បានតែបើចំណុចអញ្ចឹងអ្វីដែលបានកត់ត្រាទុកនោះយកទៅអនុវត្តឲ្យបានទៅប្រកបជាបានផុសបាទសូមអរគុណសូមជម្រាបលា